miền đây tối chẳng thua cả sẽ cắm chấm rốt ta cua chích xa trên chấm trái tùm hôn phần mà nơi thịt đầy. កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor ចា៎បងប្អូនតែងតែតាមដានវីដេអូរបស់ខ្ញុំកន្លងមកបងប្អូនប្រកបជាបានឃើញខ្ញុំបានធ្វើវីដេអូជាច្រើនពាក់ព័ន្ធជាមួយនឹងការធ្វើកសិកម្មចម្រុះហើយខ្ញុំបាននិយាយពីប្រយោជន៍របស់វាហើយនៅក្នុងនោះមានកសិករខ្មែរយើងមួយចំនួនគឺគាត់បានចាប់ផ្ដើមធ្វើហើយហើយក៏មានបងប្អូនមួយចំនួនទៀតគឺគាត់បានធ្វើការសាកសួរថាតើបើសិនបើគាត់មានផ្ទៃដីតូចហើយគាត់ចង់ធ្វើកសិកម្មចម្រុះបែបនេះតើគាត់គួរតែជីកស្រះដើម្បីគុតកងទឹកឬក៏ដើម្បីផ្ទុកទឹកទុកសម្រាប់ប្រើប្រាស់នៅរដូវប្រាំងទំហំប្រមាណឬក៏គាត់ចង់ជីកស្រះដើម្បីធ្វើការចិញ្ចឹមត្រីនឹងទំហំប្រមាណនៃផ្ទៃដីស្រុករបស់គាត់ចា៎មករយៈក្រោយមកខ្ញុំក៏បានឃើញវីដេអូឯកសារមួយនៅឯប្រទេសថៃគឺគាត់បានចែករំលែកល្អមែនទែនហើយគាត់គឺជាកសិករគំរូមួយដែលទទួលបានជោគជ័យនិងចំណូលខ្ពស់ពីការធ្វើកសិកម្មចម្រុះនៅលើផ្ទៃដីដ៏តូចរបស់គាត់គាត់បានចែករំលែកថាពីមុនមកគាត់គឺជាកម្មករសំណង់ទេដោយសារតែជីវភាពខ្វះខាតខ្លាំងគាត់ទៅធ្វើការក្រោយមកគាត់ក៏មានពេលសម្រាកថាខ្លះហើយនៅពេលដែលគាត់មកពីធ្វើការវិញអញ្ចឹងគាត់បានមកឃើញផ្ទៃដីរបស់គាត់នោះគឺមានទំហំតូចទេប្រសិនបើគាត់ដាំដុះដំណាំដែលអាស្រ័យផលតាមរដូវឬក៏ដំណាំតាមមុខដោយកសិករផ្សេងគឺគាត់អាចផ្គត់ផ្គង់ក្រុមគ្រួសារគាត់បាននោះទេហើយចំណូលវិញក៏វាបានតែមួយឆ្នាំអាចថាបានម្ដងឬក៏ពីរដងប៉ុណ្ណោះអញ្ចឹងគាត់ក៏សម្រេចចិត្តធ្វើកសិកម្មបែបចម្រុះមានន័យថានៅលើផ្ទៃដីរបស់គាត់គឺមានទាំងចំសត្វនៅលើគោចំសត្វនៅក្នុងទឹកមានស្រែមានដំណាំហូបផ្លែហើយនឹងមានបន្លែហើយគាត់បានបែងចែកការធ្វើកសិកម្មទាំងអស់នោះគឺជាផ្នែកគឺមានរបរចំណូលប្រចាំថ្ងៃចំណូលប្រចាំសប្តាហ៍ចំណូលប្រចាំខែចំណូលប្រចាំរដូវហើយនឹងចំណូលប្រចាំឆ្នាំអញ្ចឹងគឺគាត់បែងចែកធ្វើបែបហ្នឹងចំពោះបន្លែគឺគាត់ចាត់ទុកថាគឺជារបរប្រចាំថ្ងៃនិងប្រចាំសប្តាហ៍អញ្ចឹងគឺគាត់បាននិយាយថាបងប្អូនដែលចង់យកគំរូតាមគាត់ឬក៏មានបំណងចង់ធ្វើកសិកម្មចម្រុះបែបនេះបងប្អូនគួរតែបែងចែកដីដើម្បីធ្វើការជីកស្រះចិញ្ចឹមត្រីដែលជារបរប្រចាំរដូវរបស់យើងហ្នឹងហើយវាក៏ជាធនធានដ៏សំខាន់មួយសម្រាប់គ្រប់គ្រងមកកាន់គ្រួសារយើងដែរពីព្រោះត្រីគឺជាអាហារដ៏សំខាន់ដែលវាមានប្រូតេអ៊ីនខ្ពស់ដើម្បីចិញ្ចឹមសារពាង្គកាយរបស់យើងនិងធ្វើឲ្យយើងនឹងមានសុខភាពល្អអញ្ចឹងការទៅពីគ្រប់គ្រងក្រុមគ្រួសារយើងប្រចាំថ្ងៃយើងក៏អាចលក់ត្រីនឹងបានដែរអញ្ចឹងចំពោះផ្ទៃដីដែលយើងធ្វើការជីកស្រះចិញ្ចឹមត្រីនេះគឺមានទំហំប្រមាណ 30% នៃផ្ទៃដីសរុបអញ្ចឹងបងប្អូនអាចបែងចែកមិនថាតើបងប្អូនជីកស្រះជីកបន្លែដើម្បីគំទឹកឬក៏ធ្វើអាងចំត្រីទេបងប្អូនអាចធ្វើទំហំប្រមាណចន្លោះពី 25 ទៅ 30% នៃទំហំផ្ទៃដីស្រុករបស់បងប្អូនគាត់ថាប្រសិនបើបងប្អូនចង់ធ្វើកសិកម្មចម្រុះនេះគឺការដែលមានស្រះទឹកឬក៏បន្លែនេះគឺវាមានសារៈសំខាន់បំផុតពីព្រោះថាយើងអាចផ្គត់ផ្គង់មានន័យថាយើងអាចផ្ទុកទឹកនៅក្នុងស្រះហ្នឹងដើម្បីផ្គត់ផ្គង់មកកាន់បន្លែឬក៏ដំណាំរបស់យើងនៅមានរដូវប្រាំងបានដែរហើយស្រះនេះគឺជាប្រភពអាហារដ៏សំខាន់មែនទែនហើយយើងក៏អាចទៅចំណូលបានខ្ពស់ដែរអាចចិញ្ចឹមត្រីហើយយើងអាចលក់ត្រីនឹងនៅរដូវណាដែលសហគមន៍របស់យើងនឹងគឺគាត់មានថាក្រត្រីអញ្ចឹងយើងអាចលក់បាននៅក្នុងតម្លៃមួយដ៏សមរម្យផងដែរហើយនេះគឺជាចំណេះដឹងដ៏ល្អមែនទែនដែលខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់មានដីតូចហ្នឹងគឺអាចយកគំរូបានដែរហើយមួយវិញទៀតបងប្អូនត្រូវតែចេះដាំដុះដំណាំមិនថាបន្លែផ្លែឈើបងប្អូនទេបងប្អូនត្រូវតែតែងចែកដីហ្នឹងដាំដុះឲ្យបានទៀងទាត់និងឲ្យបានវិលជុំពីព្រោះថាកាលណាតែបងប្អូនអាចដាំដុះបានបើជួបជីបសាបន្លែតែម្ដងអញ្ចឹងម៉ួយរបស់យើងគឺគាត់ពិបាកលក់អញ្ចឹងបងប្អូនត្រូវតែបែងចែកដីដាំឲ្យបានវល់ជុំធ្វើម៉េចឲ្យមួយសប្ដាហ៍យើងអាចប្រមូលផលបានម្ដងឬក៏ពីរដងដើម្បីឲ្យម៉ួយរបស់យើងគាត់មានបន្លែលក់ជាប្រចាំហើយមួយវិញទៀតបើសិនបងប្អូនចង់ដាំដុះលក់ដើម្បីផ្គត់ផ្គង់នៅក្នុងភូមិទេក៏យើងត្រូវការជារៀងរាល់ថ្ងៃឬក៏អាចថាមួយសប្ដាហ៍បាន3ដងដែរអញ្ចឹងបើសិនបងប្អូនអាចបែងចែកដីដែលនៅសល់បន្ទាប់ពីបងប្អូនជីកស្រះធ្វើការចិញ្ចឹមត្រីនោះបានហើយគឺជឿថាបងប្អូននឹងអាចរ
đầu chân hồ bán vì tại ăn đó ta nằm nó chung mình thật bóng phố mà anh chị phải chăm phòng đài chân dương khu ta khi diễn thuộc cả sức sáng sẽ chưa có tham tiết thay dương khu đam đó ta nằm bạc mất vì có phải lại bạc mất từ dương ai đó chân hồ bán chị phải chăm hay chị phải xác không ai môi bởi dương này có chân hồ lụ bà lại rồi có dương bà lại bởi dương thật lụt ngắn mình thay dương anh ấy phục vụ là cột phan chân có cơ bà bạc lụt thật hành tìm xa đài chân bóng phố ai khi diễn ăn đồ vật chết đây để khuôn ái thay dương khu bán chạch đây bởi dương bạc mất và tham tiết từ dương ai phục vụ là phao tìm xa bán cực rồi chào ông con trong video tặng ơn của dân thừa lan nằm bay anh cột cam của chị xong thì subscribe nằm bay tập ban cập nhật chi và cảm thấy thấy mừng kỳ Group Grow Achieve Cam Robonet and Lurk Bad Dire Bonet. Group Tigan Line, Group Belvelia. Chimun Kami T Group Grow Tam Rapon Computer by Tamay, Rapon Lurk Picasman. Poor young to near Ron McWin, no lot of Polo or Copjet, Dalnet, Mentlop Min. The Kalupan Batpanya Ram Rai, Dalcom Pong Yom Yikon Achieve Cam Robot Lopnet. Chimun Kami T Group Grow all that game, Nakano Protect Campuchia. Bye bye, Kapon to the Lam Tang Lai. High Commented Night, the Lurk Pipman Chabalo. Oh-ho! Easy Accounting Software ជាមួយបច្ចេកវិទ្យាចុងក្រោយគេ Cloud Technology ស្រួលនោះស្រួល រងចាំដល់ណាទៀតតាក់ទងមក BZ Advisor នៅពេលនេះដើម្បីជំរុញប្រាក់ចំណេញអាជីវកម្មរបស់លោកអ្នកឲ្យកើនឡើងទ្វេដង